môn đang đó. tập đa rương bạn nè rí sát chặt trong chấm mó có miên rương cùng play môi sầm rạp bóng ôn có chuyện bót bị sọt mùi tài mà rương cùng play chứ bạn rương đây cho chất phát tập đọc cố khẳng cài dòng mà chết lắp của khẳng cài trong đăng trong đăng là sao trong đăng trong đăng play chấm mất ai tam đang chụp được trong bạn được video trong tại môn điều tỷ bạn sẽ cái đấy mà lấy vì ở đây sao này là lấy bắt tham bây giờ lấy làm gì mà bọn nó chặt cái ngay nó một miếng phải chặt tông từ cái ở lan không mà nó cần tay co này tao sẵn cho cái hà này khó lắm chặt thì ngay tới vừa nhôm miên sấy thầm mười chiếc rồi nhôm à chặt tông tao tụt sạp là rồi à na rồi chặt tông tụt sạp mà tới chút เอาติดกับแกะโต้ไงโต้ก็ยืนแต่แกะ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 โต้ก็ยืนแ
ចិត្តតកតតាមណាហើយកូនលើកិត្តិកោអាអ្នកឲ្យធុបម៉ែសាក់សិនគំភាអាធុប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 ម៉ែម៉ែឥឡូវវាអត់ដេកសោះទេឥឡូវអត់ខ្ញុំស្បាប់តាមវាឥឡូវអត់និយាយមកបងមិនចាប់ពីថ្ងៃនេះទៅមានស្រីចាក់តងទៅទៀតឲ្យឡានកុំមនុស្សកន្តិកកនៅដល់សាក់ចប់ឯងអានេះខប់ហ្នឹងចាប់ពីថ្ងៃទៅបើខ្ញុំមានស្រីថ្មីទៀតឲ្យខ្ញុំអត់ចាក់តងតាមទូរស័ព្ទណាអានេះឲ្យចាក់តងទូរស័ព្ទមិនទៅជួបអោតពីតែចាក់តងឲ្យទៅទៅឲ្យនិយាយតែចាក់តងឲ្យនិយាយតែចាក់តងបើច្រឡំអត់ចាក់តងទៅជួបមិនទៅជួបបណ្ដាតាមទូរស័ព្ទណាចូលកុំទៅចាក់តងចឹងណាឲ្យចាក់តងឲ្យចឹងចាប់ពីថ្ងៃទៅស្រីស្រីយីខ្ញុំនិយាយមួយទៅអស់ណែបើថានិយាយឲ្យឡានកុំណត់កណ្ដាលអ្នកកកណ្ដាលកអាអ្នកនិយាយអាអ្នកស្បកកណ្ដាលកអាអ្នកប្រាប់អាអ្នកស្បកអស់ហើយណានិយាយសំសួរសំលេងថាអញយកជាការអត់ទៅនិយាយដល់ទៀតនិយាយកុំជឿនេះណាអឺមានស្រីមានចិត្តតកតោតាមណាហើយកុំលើកណ្ដាលកអាអ្នកឲ្យធុបម៉ែសាក់សិនគំភាអាយធូរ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 បាទមើលហើយលោករតនាគឺជារឿងរ៉ាវរបស់បងបុរោះដែលចូលចិត្តផឹកទឹកដោះគោខាងក្រៅបើខាងបងបុរោះដែលមិនចូលចិត្តផឹកទឹកដោះគោខាងក្រៅបាទមិនបាច់យកខ្លួនដាក់ទេបាទតាមពលរឿងរបស់លោករតនារឿងនេះបានកើតឡើងក្នុងសង្គមកម្ពុជានឹងតាំងពីយូរណាស់មកហើយប៉ុន្តែការកើតឡើងតាំងពីយូរនោះមិនទាន់មាន Facebook សម្រាប់ឲ្យបងប្អូនគាត់បានឃើញទេបាទណាបាទក៏បានទេដោយសារតែជំនាញនៃការហូបទឹកកោខាងក្រៅរបស់បុរសមួយចំនួនគាត់ចូលចិត្តអញ្ចឹងចូលចិត្តជាងខាងក្នុងហ៎បាទប្រហែលជាទឹកដោះគោនៅផ្ទះគាត់ជូរឬក៏អត់ឆ្ងាញ់មិនខ្ញុំក៏អត់ដឹងដែរបាទអញ្ចឹងបានចូលចិត្តរោគទឹកដោះគោខាងក្រៅចង់បដូររសជាតិហ៎ការរោគទឹកដោះគោខាងក្រៅរបស់គាត់ហ្នឹងធ្វើឲ្យគ្រួសារមួយចំនួនបាត់បែកបាក់ណាលោកស្រុនអូគាត់ទឹកដោះគោខាងក្រៅអត់បានទេបាត់បានទេបាត់បែកបាក់ដោយសារការរោគទឹកដោះគោរបស់គាត់ហ្នឹងបើសិនជាទឹកដោះគោរបស់គាត់នោះគាត់ទៅរោគខាងក្រៅហ៎បាទគាត់ទៅខាងក្រៅបាទសូមសខៃណាបិទប្រជាគុំធ្វើដឹងធ្វើលើបាទគាត់រកខាងក្រៅហ្នឹងបើសិនជាគាត់ទៅទិញនៅកន្លែងផ្សេងទៅទិញនៅតាមគេលក់នៅតាមផ្លូវឬក៏ចូលម៉ាតទិញអាដេរបស់គួរអញ្ចឹងទៅហូបឆ្អែតហើយអស់ប្រមាណអូនណាលុយបាទអស់2000 3000អត់ជាបញ្ហាទេដូចបងម្នាក់ដែលគាត់បានស្បត់នេះណាដែលគាត់បានស្បត់ជូនប្រពន្ធរបស់គាត់ថាបើសិនជាគាត់ណាម៉ែណាជាសាក់ស្អីជាសាក់ស្អីបើប្តីខ្ញុំនឹងអាអ្នកថតយ៉ាប្រពន្ធនិយាយចឹងប្រហែលជាអ្នកថតនឹងប្រហែលជាចូលរួមខិតខំគប់ខិតបាទរកស្អីក្រៅខ្ញុំមិនដឹងហើយខ្ញុំណាប
ាត់អ្នកណាក៏ដោយពីអ្នកហ្នឹងឲ្យតែមានស្រីខាងក្រៅសូមឲ្យគង់ទៅកិនឲ្យដាច់កតែម្ដងណាកិនឲ្យដាច់កបើគាត់ដឹងច្បាស់មិនទៅខាងក្រៅដឹងច្បាស់ថាប្តីខ្លួនឯងទៅរកទៅដោះគោខាងក្រៅបាទទៅហ្នឹងនេះគាត់អញ្ចឹងហែជារកទៅដោះគោខាងក្រៅគិតលុយគិតអីគេឲ្យនេះបានជាអត់ស្អីមានរឿងអញ្ចឹងណាឥឡូវស្រួលណាមិនអញ្ចឹងណាបាទអញ្ចឹងប៉ុន្តែគ្រោះថ្នាក់បំផុតសម្រាប់បងបងបុរសយ៉ាងម៉េចគ្រោះថ្នាក់មកយ៉ាងបើទិញគោមកចិញ្ចឹមយកទឹកដោះគឺជារឿងមួយដែលគ្រោះថ្នាក់ហើយក៏ជារឿងមួយដែលជាការប្រព្រឹត្តប្រាស់ក្រុមគ្រួសាររបស់យើងដែរអូគាត់ទិញគោយកមកចិញ្ចឹមទឹកដោះគឺជាពិនបញ្ហាក្នុងគ្រួសារបាទมันនៅបញ្ហាយ៉ាងម៉េចធម្មតាយើងទិញគោមកចិញ្ចឹមនៅផ្ទះយកទឹកដោះអញ្ចឹងទឹកដោះហ្នឹងឯងទឹកដោះគោដែលទឹកដោះគោស្រស់លោកស្រុនណាបាទយើងចង់បានថ្ងៃណាក៏បានដែរអឺពោះគោនៅផ្ទះយើងហ្នឹងបាទណាលោកស្រុនបាទចឹងនៅពេលដែលកូនធម្មតាយើងចាំយូរសัตว์ធម្មតាតែងតែបង្កើតកូនបង្កើតអីណាអញ្ចឹងបាទធ្វើឲ្យយើងមាននៅចំណងអូដល់ពេលដែលមាននៅចំណងមានប្រពន្ធនៅទីហើយមាននៅខាងក្រៅទៀតច្បាស់ណាស់គ្រួសារមួយនឹងប្រកាសជាបែកបាក់គ្នាមិនខាតអូណាបាទអញ្ចឹងមានន័យថាលោករតនាចង់ប្រៀបធៀបទេគូនឹងមិនគូពិតខ្ញុំមិនចង់និយាយឲ្យចំទេអូនៅពេលដែលបរមម្នាក់ទៅមានស្រីនៅខាងក្រៅដូចបងម្នាក់នេះគាត់មានស្រីនៅខាងក្រៅហើយបានប្រពន្ធរបស់គាត់ឲ្យគាត់ស្បត់ជាមួយនឹងឪពុកម្ដាយស្បត់មួយជនាងបាទនៅតែមានប្រពន្ធចឹងទៀតធ្វើឲ្យគ្រួសារធ្វើឲ្យកូនទឹកភ្នែកទៀតសុំឲ្យឡានផ្ដាច់ព្រលឹងរបស់គាត់កុំឲ្យគាត់មកជួបមុខកូនបាទបើរឿងនេះអរគុណតាមខ្ញុំនឹងខ្ញុំឃើញក្នុង Facebook ចាហើយជាតាបងប្អូនមួយជ្រុះគាត់ដឹងណាស់ច្រើនណាស់ប៉ុន្តែថាលោករតាលើកឡើងនេះគុំម្ចាស់ណាស់ល្អមានវាតាក់ទងនឹងសង្គមយើងតាក់ទងសង្គមខ្លាំងណាស់តាក់ទងនឹងបរិសុទ្ធមួយចំនួនពីព្រោះមនុស្សដែលកើតមកលើភពផែនដីអ្នកណាក៏មាននៅតណ្ហាសម្បិតសัตว์ក៏មានណាស់ជាប់នៅក្នុងអារម្មណ៍របស់ខ្លួនប៉ុន្តែអ្នកខ្លះក៏គ្រប់គ្រងតណ្ហារបស់គាត់បានដល់រលូនប៉ុន្តែអ្នកខ្លះវិញអត់ចេះគ្រប់គ្រងតណ្ហាទេសុំបីតែទូអង្គព្រះសម្មាសម្ពុទ្ធក៏លោកធ្លាប់មានបាទភរិយាដែរបាទបាទមុននឹងលោកតាស់ដឹងបាទអញ្ចឹងធម្មជាតិអត់មានលំអៀងអីទេណាអត់មានលំអៀងអីទេមិនចឹងបាទលោកសុនប៉ុន្តែបើសិនជាបងមានស្រីនៅខាងក្រៅហើយបាទលក្ខណៈចិញ្ចឹមបាទជួផ្ទះឲ្យជាប្រាក់ខែផ្ទះនឹងមួយខែប្រមាណមួយខែ60ណាមួយខែ150អីចឹងទៅបាទមានន័យថាមានស្គមយើងស្លាញ់គ្នាលួចលាក់ប្រពន្ធអត់ដឹងទេប្រពន្ធអត់ដឹងទេប្រាក់ខែដឹងតែឲ្យប្រពន្ធចំណែកឯលួចក្រៅដឹងតែឲ្យស្រីខាងក្រៅចឹងដល់ពេលលួចលាក់ជាច្រើនឆ្នាំដំបូងចេះតែការពារទៅណាដល់ពេលបេះដូងរត់រកគ្នាហើយណាបេះដូងរត់រកគ្នាហើយលែងការពារលែងអីហ៎បណ្ដោយឲ្យមានកូនទៅបាទកូនមួយកូនពីរឃើញថារឿងរ៉ាវជាច្រើនក្នុងសង្គម Facebook បើសិនជាប្តីហ្នឹងមានស្រីអត់ទាន់មានកូនណាប្តីអាចបោកទៅរកប្រពន្ធដើមវិញបានណាប៉ុន្តែបើសិនជាមានកូនហើយខាងស្រីខាងក្រៅមានកូនមួយឬពីរហើយបើជាមិនអាចបោកទៅរកប្រពន្ធដើមវិញបានទេចំណងណាចំណងដូចគេហៅថាចំណង5ប្រការអញ្ចឹងបាទចំណង5ប្រការនឹងត្រូវផ្ដាច់ដោយសារតែមានម្នាក់ទៀតមកជិះឆ្រែកណាបាទយើងជាខាងបុរសនេះជាអ្នកដើរតួអញ្ចឹងរឿងជាច្រើនដែរបាទដូចម្នាក់មួយមានកូនមួយជាមួយនឹងបុរសម្នាក់ដែរកាលពីខាងនៅកំពង់សោមក៏បង្ហោះណាបាទប្រចាំចាំណាចាំខាងនោះមានកូនដែរទោះបីជាខាងប្រពន្ធនេះដឹងក៏រឿងមិនអាចថយក្រោយបានដែរបាទបាទអញ្ចឹងនៅពេលដែលបងមានស្រីខាងក្រៅហើយដែលយើងនិយាយថាបាទបងចាំសត្វគោក្នុងផ្ទះបាទរឿងរ៉ាវនឹងកើតមានឡើងជាខានអញ្ចឹងតកតូននឹងការស្បត់តាមពិតបងស្រីឲ្យប្តីស្បត់នេះគ្រាន់តែកំឡាចទេបើនិយាយពីរឿងពិតវិញចាំមិនសក្តិចាក់សំឡេងមកខ្ញុំនឹងរឿងគោះកកាយរឿងពិតក្នុងក្រុមគ្រួសាររបស់គាត់បន្តិចចុះមានទៀតមានទៀតបាទមានអូឥឡូវខ្ញុំចង់តាមដានដែរនេះព្រោះអត់ដឹងអាឃ្លីបចុងក្រោយទេម៉ែឥឡូវវាអត់ដេកសោះទេឥឡូវឲ្យខ្ញុំស្បាត់តាមវាឥឡូវឲ្យនិយាយមកណាស្បាត់ស
បបចាប់ពីថ្ងៃហ្នឹងទៅមានស្រីតាក់តងទៅទីឲ្យឡានកុំមនុស្សកន្តិកកកទៅសាក់សក់ឯងអានេះខប់ហ្នឹងចាប់ពីថ្ងៃហ្នឹងទៅបើខ្ញុំមានស្រីថ្មីទៀតឲ្យខ្ញុំអត់តាក់តងតាមទូរស័ព្ទណាហើយអាណាទៅតាក់តងទូរស័ព្ទបើទៅជួបអោតែតាក់តងឲ្យខ្លួនទៅឲ្យហ៊ានតាក់តងឲ្យតាក់តងឲ្យតាក់តងបើច្រឡំតាក់តងទៅជួបមិនទៅជួបបានតាមទូរស័ព្ទណាទៅកុំទៅណាតាក់តងអញ្ចឹងណាឲ្យតាក់តងឲ្យទៅចាប់ពីថ្ងៃទៅស្រីស្រីខ្ញុំនិយាយមួយទៅអោណែអូតានទីឲ្យឡានកុំណត់កាន់តែណែកោកាន់តែកោអានេះនិយាយអានេះស្បុកណាកាន់តែកោអានេះប្រាប់អានេះស្បុកអស់ហើយណានិយាយសំសួរសំលេងថាអានេះយកជាការអត់ទៅនិយាយដល់ទៀតនិយាយកុំជឿនេះទៀតគឺអើមានស្រីមានចិត្តតាក់ទៅតាមណាហើយឲ្យកុំលើកាន់តែកោអានេះឲ្យឈប់ម៉ែសាក់សិតវិញកុំវាអើធូរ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 ម៉ែម៉ែឥឡូវវាអត់ដេកសោះទេឥឡូវខ្ញុំសុខបាត់តាមវាឥឡូវអាននិយាយមកណាកុំស្បុកចាប់ពីថ្ងៃហ្នឹងទៅមានស្រីចាក់តងទៅទីឲ្យឡានកុំមនុស្សកន្តិកកគេដល់សាក់ចប់ឯងអានេះខប់ហ្នឹងចាប់ពីថ្ងៃហ្នឹងទៅបើខ្ញុំមានស្រីថ្មីទៀតឲ្យខ្ញុំអត់ចាក់តងតាមទូរស័ព្ទណាអាណាទៅចាក់តងទូរស័ព្ទបើទៅជួបអោតិកតាក់តងអូអត់ទៅមកឲ្យនិយាយតាក់តងឲ្យនិយាយតាក់តងមកច្រឡំអរគុណបងហាយតារាដែរដែលបងថានិយាយមិនត្រូវទេបងតនហានឹងការខុសគ្នារឿងនេះខ្ញុំអត់ចង់បកស្រាយថាតនហាមិនការមិនទេខ្ញុំថាលើកពីមនុស្សដែលកើតឡើងលើភពតែងតែមានតនហាតនហានឹងយ៉ាងម៉េចតនហាតាក់តងជាមួយនឹងការស្រឡាញ់តាក់តងមួយការងារតនហាជាមួយនឹងការមកអីយើងអត់ចង់បាក់បាក់យឺនហ្នឹងឯងបាទខ្ញុំឲ្យបងប្អូនបាទរួមបាទបញ្ចូលគ្នាតែម្ដងអញ្ចឹងបងស្រីឯប្តីស្បត់នេះណាប្តីស្បត់នេះគឺអត់ស័ក្តិសិទ្ធិទេបងហេតុអីក៏អត់ស័ក្តិសិទ្ធិដោយពាក្យគាត់បាននិយាយអញ្ចឹងស្បត់ចំពោះម៉ែខ្ញុំមិនដឹងថាម៉ែហ្នឹងម៉ែខាងស្រីឬក៏ម៉ែខាងប្រុសទេផែម៉ែគាត់បានបាត់បង់ជីវិតហើយប៉ុន្តែម៉ែគាត់ស័ក្តិសិទ្ធិណាពីព្រោះពេលដែលកូនឈឺកូនអីហ្នឹងណាគឺបន់ភ្លាមជាភ្លាមឬក៏ពេលខ្លះអាចមកសន្ធឹកខ្លួនគាត់ក៏បានដែរប៉ុន្តែបងគិតមើលបើសិនគាត់ជាម្ដាយក្មេងឬក៏ជាម្ដាយបង្កើតរបស់បងទោះបីជាប្ដីរបស់គាត់ខុសមិនជាណាលួចមានសិទ្ធិជាបន្តគាត់ស្បត់អញ្ចឹងហើយក៏លួចមានសិទ្ធិជាបន្តខ្ញុំសួរថាតើម្ដាយក្មេងហ្នឹងឬក៏ម្ដាយបង្កើតហ៊ានឲ្យកូនប្រសាខ្លួនហ្នឹងស្លាប់អត់ឲ្យឡានកិនស្លាប់អត់ណាខ្ញុំនិយាយផ្លូវងឹតម្ដងពីព្រោះបាទបងប្អូនមិនជឿកុំប្រមាថបាទកុំប្រមាថអ្នកដែលជឿជឿអ្នកដែលមិនជឿបាទសូមក៏អត់ដឹងនិយាយថាមិនដែរអញ្ចឹងបើសិនជាគាត់ស្បត់អញ្ចឹងដល់កិនបើសិនជាគាត់ស្បត់អញ្ចឹងប្រមាថក្នុងការយកជាការណាបាទបើស្បត់ជាមួយនឹងបាទដូចជាវត្ថុស័ក្តិសិទ្ធវត្ថុស័ក្តិសិទ្ធបាទកន្លែងវត្តអារាមកន្លែងវត្តអារាមអញ្ចឹងណាបាទដឹងតែគាត់ខ្លាចហីបាទនេះខ្ញុំមិនមែនប្រាប់ឲ្យម៉ោបងដើម្បីបាត់ខាំងប្តីរបស់បងឲ្យមានស្រីទេឬក៏ប្រាប់នៅចំណុចណាទេតែបងស្បត់ជាមួយនឹងឪពុកម្ដាយក្មេងព្រោះឬក៏ឪពុកម្ដាយគាត់អត់ឲ្យប្តីរបស់បងទៅឡានកិនងប់ទេពីព្រោះគាត់ខ្លាចកូនរបស់បងកំព្រាបាទណាតើខ្ញុំនិយាយត្រូវឬក៏មិនត្រូវបាទចំណុចនេះលោករតនាខ្ញុំគិតថាតាមគំនិតខ្ញុំគឺថាយកជួងការគាត់ដឹងតាបងស្រីណាជួងការគាត់ដឹងគាត់លក្ខណៈថាគាត់ធ្វើបែបនេះដើម្បីអាចគម្រាមគេថាអាចគម្រាមប្តីគាត់ទៅគួរធ្វើម៉េចអាចហាមគាត់ប្តីគាត់អីអញ្ចឹងអាចទេនេះអាចបើគម្រាមហាមគាត់បានប៉ុន្តែប្តីក៏ដឹងដែរទោះបីជាគាត់មានស្រីខាងក្រៅក៏ម៉ែក្មេងគាត់អត់អាចធ្វើឲ្យគាត់ស្លាប់បានដែរគាត់ដឹងព្រោះកូននៅផ្ទះមកកណ្ដោមិនហ៊ានឲ្យប្រពន្ធមិនម៉ាយប៉ុន្តែរឿងមួយដែលបងប្អូនជាប្រវត្តិលោកតែងតែសួរខ្ញុំលោកតែងតែសួរនៅក្នុងសង្គម Facebookគាត់បានឈឺចាប់ដោយសារប្តីជាច្រើនឆ្នាំជាច្រើនខែរួចមកហើយតើគាត់គួរធ្វើយ៉ាងម៉េចពោះប្តីនឹងលួចមានស្រីក្រៅរហូតបាទជួយគាត់អត់សូវនៅផ្ទះកាលណាអត់សូវមាននៅផ្ទះមិនមានភាពបាទនិយាយពីបាទរូបភាពនេះវិញគាត់អស់ចិត្តក៏ថាបានបាទគឺនិយាយពីស្រីអស់មួយទៅមួយអស់មួយទៅមួយបាទណា
មិនដែលថាបនទៀនឃើញមុខស្រីទេមិនឃើញមុខស្រីទេឃើញមុខប្រពន្ធខ្ញុំអ៊ំទូកក្រាន់តែអ៊ំទូកភ្លៀមកុហកអ៊ំទូកថ្ងៃ2ថ្ងៃ3ថ្ងៃ4កុហកថាមេត្រូវទៅចុះខេតឲ្យប្រពន្ធនឹងកូនដេកទៅផ្ទះទៅតាណាទៅទៅតែខ្លួនដុកស្រីដែរលេងប្រាក់មេថាចុះខេតដល់ពេលរឿងនឹងប្រពន្ធតាមទាន់ច្រើនដងពេកបាទអញ្ចឹងប្រពន្ធមានការគិតពិចារណាខ្ញុំយកប្តីមកមកអោបមន្ទ្រូមិនមែនយកប្តីមកមកក្រាំមន្ទ្រូទេលោកស្រីតើខ្ញុំគួរតែសម្រេចចិត្តធ្វើយ៉ាងណាណាបាទខ្ញុំក៏មិនដឹងថាធ្វើយ៉ាងណាដែរប៉ុន្តែនេះជាមតិរបស់បងប្អូនភាគច្រើនប្រសិនបើគាត់មកសុំទោសយើងហ៎ដូចអញ្ចឹងហ៎គាត់មកសុំទោសយើងអញ្ចឹងហ៎បើសិនគាត់គិតថាគ្មានអ្នកណាម្នាក់នៅលើលោកនេះល្អជាងប្រពន្ធរបស់ខ្ញុំទេល្អជាងកូនរបស់ខ្ញុំទេទោះបីជាគាត់ធ្វើខុសយ៉ាងណាក៏គួរតែអត់អោនទោសឲ្យគាត់ដែរបាទប៉ុន្តែប្រសិនបើក្នុងអារម្មណ៍របស់គាត់ដែលគាត់មិនសុំទោសយើងនេះពីព្រោះគាត់គិតថាស្រីដែលគាត់មានខាងក្រៅហ្នឹងអត់ទាន់ល្អដល់ប្រពន្ធយើងទេណាអញ្ចឹងបើថ្ងៃណាមួយគាត់រកបាទនារីណាម្នាក់ដែលល្អជាងបងស្រីស្អាតជាងបងស្រីប្រហែលជាគាត់បាយបាយលែងមកវិញហើយណានេះគឺជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋលោកតែងតែគិតពិចារណាបាទបាទតែយ៉ាងណាក៏ខ្ញុំមិនធ្វើការវិនិច្ឆ័យច្រើនដែរកុំឲ្យប្រិយមិត្តថាខ្ញុំកាន់ជើងនារីនារី